ជម្រាបសួរសួស្តីអ្នកនរគ្នាមកធ្វើជាមួយខ្ញុំម្ដងទៀតហើយអញ្ចឹងលំហាវ៉ានេះយើងធ្វើតទៅទៅនឹងការដោះស្រាយវិសមីការ logarit សម្រាប់ការដោះស្រាយសមីការវិសមីការ logarit នេះវិញដែរតើអ្នកគ្នាគឺយើងតទៅនឹងគោលគោលនេះគឺជាគោលចន្លោះពី0ដល់1មានន័យថាកាលណាគោលចន្លោះពី0ដល់1យើងត្រូវការយើងត្រូវបដូរទិសដៅអញ្ចឹងណាតើអ្នកគ្នាឧទាហរណ៍ថាសញ្ញានេះគឺធំអញ្ចឹងយើងបដូរមកតូចវិញមកអញ្ចឹងហ្នឹងហើយភាគច្រើនវិសមីការតែងតែមានអាការបដូរបដូរទិសដៅបដូរអីអញ្ចឹងហើយវាមានលក្ខណៈពិសេសមួយមួយអញ្ចឹងណាតើឥឡូវយើងមកមើលទាំងអស់គ្នាថាលំហាត់នេះអអត់ពិបាកធ្វើអីម៉ាទេអ្នកគ្នាតើឥឡូវយើងមកមើលវិធាន logarit គោ0.5នៃ x ការ៉េធំជាង logarit គោ0.5នៃ 3x អញ្ចឹងដំបូងគេនឹងអ្នកគ្នាដឹងហើយថាគោវាដូចគ្នាទាំងសងខាងហ្នឹងយើងអាចសម្រួលបានតែប៉ុន្តែអីដែលអ្នកគ្នាត្រូវ focus មួយទៀតហ្នឹងគឺតកតងទៅនឹងទិសដៅអញ្ចឹងអ្នកគ្នាអាចសម្រួលវាបានអញ្ចឹងកាលណាសម្រួលបានយើងបាន x ការ៉េតូចជាង3 3x អូអ្នកគ្នាកុំភ្លេចមួយទៀតគឺលក្ខខណ្ឌលក្ខខណ្ឌគឺអ្នកគ្នាឲ្យទាំង x ការ៉េឲ្យទាំង 3x ណាក្នុងករណី x ការ៉េ x ការ៉េគឺយើងអាចគឺយើងកុំឲ្យ x ការ៉េហ្នឹងធំជាង0តើគ្នាឲ្យ x ការ៉េហ្នឹងខុសពី0វិញព្រោះ x ការ៉េហ្នឹងគឺដាក់លេខប៉ុន្មានទៅក៏វាធំជាង0ដែរនិយាយទៅវាវាដឹងធំជាង0ដែរអ្នកគ្នាយល់អត់អញ្ចឹងទៅយើងឲ្យ x ការ៉េហ្នឹងគឺខុសពី0មានថាយើងកុំឲ្យ x ការ៉េស្មើស្មើ0ណាបើសិនជាកាលណាឲ្យ x អូអ្នកគ្នាកុំដាក់ x ការ៉េគឺយើងកាលណាយើងឲ្យ x ស្មើ0គឺអាហ្នឹងដឹងស្មើ0នេះអញ្ចឹងដើម្បីឲ្យកា x ការ៉េហ្នឹងគឺវាតែងតែធំជាង0កាលណាវាចាប់ពី1ដល់និយាយទៅទាំងអស់ពីដកអនន្តដល់បូកអនន្តលើកលែងតា0មួយអញ្ចឹងណាហើយមួយទៀតគឺ 3x 3x នេះគឺទាំងអស់គ្នាឲ្យ x ធំជាង0ដែរណាដោយសារអី3បោះទៅគឺវា0ហើយអើយ OK អញ្ចឹងយើងចាប់ដាក់មកដោះស្រាយវិសមីការរបស់យើង x ការ៉េធំជាង 3x តូចជាង 3x អញ្ចឹង x ការ៉េដក 3x តូចជាងតូចជាង0នេះចូលជាលក្ខណៈត្រីធាអឺនេះឲ្យបងប្អូនអ្នកនរឲ្យស្មើ0មកហើយចាប់ដើមរកចម្លើយមកអញ្ចឹងយើងបាន x ការ៉េដក 3x ដក 3x ស្មើស្មើ0តោះនេះទាញ x ជាកតាយើងបាន x ដក x ដក3ស្មើស្មើ0ឲ្យមកកតាមកកតាស្មើ0មានន័យថាឲ្យ x ស្មើ0ហើយឲ្យ x ដក3ស្មើ0ដែរអញ្ចឹងកាលណាឲ្យ x ស្មើ0ចុច x ទី1ស្មើ0ហើយ x ទី2គឺស្មើ3ព្រោះកាលណាបោះដកទៅគឺបងប្អូននឹងឃើញបូកឯងមិនអញ្ចឹងហីអឺបងប្អូនកន្លែងនេះគឺវាជាប្រភេទនេះយើងឲ្យសញ្ញាស្មើអញ្ចឹងយើងត្រូវការគូរគូតារាងទ្វេត្រីធាតុដើម្បីរកសំណុំចម្លើយអញ្ចឹងណាចង់ដឹងយកពីណាដល់ណា OK អញ្ចឹងត្រង់កន្លែងនេះបងប្អូនអាចឃើញដូចជាមិនពិបាកប្រហែលផងបងប្អូនសម័យកាលរបស់យើងក៏ស្រួលដែរណាអញ្ចឹងយើងមាននេះវិសម័យកាលរបស់យើង x ការ៉េដក 3x តូចជាង0បងប្អូនដាក់កន្លែងនេះ x ការ៉េដក 3x តូចជាង0ហើយបងប្អូនអូសចាប់ពីដកអាណាដល់បូកអាណាហើយបងប្អូនយកចម្លើយតូចដាក់មុនហើយចាំចម្លើយធំដាក់តាមក្រោយអញ្ចឹងបងប្អូនឲ្យដកអាណាមកបន្តមកទៀត0 3ហើយចាំបូកអាណាអ្នកនរគ្នាដាក់អញ្ចឹងណាយកលេខតូចមកដាក់មុនបើសិនជាចម្លើយអ្នកនរគ្នាមាន2អ្នកនរគ្នាដាក់ប៉ុណ្នេះបើចម្លើយអ្នកនរគ្នាមានច្រើនអ្នកនរគ្នាដាក់តាមនឹងតិចមកហើយដល់គ្នាឲ្យ0មកព្រោះកាលណាអីគេព្រោះកាលណាវិសម័យកាលនោះចូលជាមួយនឹងលេខ0ឬលេខ3ដឹងតែស្មើ0អ្នកនរគ្នាឃើញ0ណាស់ហ្នឹងហើយអឺដល់គ្នាមើលសញ្ញានៅមុខនេះសញ្ញា A មានន័យថានេះសញ្ញានៅមុខកន្លែង x ក្រេហ្នឹងគឺជាសញ្ញាបូកអត់មានសញ្ញាចឹងគឺបូកឯណាអស់គ្នាតែបើដកគេដាក់អីអញ្ចឹងបូកអញ្ចឹងមានន័យថាចែកកាលណាមានឫស2អញ្ចឹងណាគឺបូកក្រៅដូចផ្ទុយក្នុងដោយក្រៅផ្ទុយក្នុងអញ្ចឹងបូកបូកហើយកន្លែងនេះគឺជាសញ្ញាតូចដកតោះគ្នាត្រូវមើលមួយទៀតគឺតោះគ្នាត្រូវដឹងថាចែកគេយកសញ្ញាតូចអញ្ចឹងមានន័យថាគេយកសញ្ញាដកអីបើសិនជាកាលណាគេសញ្ញាធំតោះគ្នាយកធំចឹងទៅអញ្ចឹងកន្លែងនេះគឺគេយកតូចអញ្ចឹងយើងឈប់ធំចោលឈប់ធំចោលនេះគឺឈប់ដាក់បូកចោលនេះអញ្ចឹងចម្លើយរបស់យើងយកចាប់ពី0រហូតដល់3ព្រោះអីតើគ្នាត្រង់កន្លែងនេះគឺគេឲ្យឲ្យតែ x ហ្នឹងធំជាង0គឺយើងអាចយកបានទាំងអស់អញ្ចឹងយើងយកចាប់ពី0ដល់3មកព្រោះ0ដល់3ហ្នឹងមិនមែនមានឲ្យយកលេខ0ទេ0ដល់3ហ្នឹងមានឲ្យចាប់ពី1 2អីចឹងទៅណាអស់គ្នាប៉ុន្តែលេខ3នេះក៏អត់យកដែរព្រោះវាជាសញ្ញាធំជាងវាមានអាស្មើហ្នឹងណាអញ្ចឹងដូចនេះ x របស់ពី0ដល់0ដល់3អញ្ចឹងសម្រាប់យើងក៏មានតែប៉ុណ្្នឹងឯងមិនដែរតើអ្នកគ្នាអាចចាប់បានអត់សម្រាប់លំហាត់នេះអរគុណច្រើនដល់អ្នកគ្នាសម្រាប់ការតាមទស្សនាបើជួយទៅវីដេអូខ្ញុំកុំភ្លេចជួយ Subscribe YouTube ខ្ញុំអ្នកផងអរគុណច្រើនជម្រាបលាជួបគ្នាវីដេអូក្រោយ។